ចាបងប្អូនទាំងអស់គ្នានេះគឺជា tractor របស់យើងចាមុននឹងចេញជូនអតិថិជនណាបងប្អូនគឺយើងបានធ្វើការចាតេស្តឲ្យរួចរាល់សិនចាអញ្ចឹងផ្ញើជូនអតិថិជនតាមខេត្តនានាអញ្ចឹងណាតែជាក់ស្ដែងពេលធ្វើតេស្តអត់មានថាអូដាក់ទៅវាខុសត្រង់ណាយើងត្រូវកែកូនអត់មានទេបងប្អូនប៉ុន្តែខាងគ្រូក្មេងគឺចូលចិត្តតែឲ្យអស់ចិត្តខ្លួនឯងសិនឲ្យឃើញនឹងភ្នែកថា OK កញ្ចែរបស់យើង OK អស់ហើយអាហ្នឹងបានដាក់ជូនអត់មែនថាយើងលក់ដាច់ចាយើងធ្លាប់ធ្វើហើយយើងមិនបាច់តេស្តក៏បានអត់ទេត្រូវតែតេស្តអញ្ចឹងហ្មង ចាព្រោះដើម្បីឲ្យច្បាស់លាស់ក្នុងចិត្តខ្លួនឯងណាបងប្អូនណាចាឲ្យយកទៅដល់គឺបងប្អូនពេញចិត្តចានេះអូយលើកស្រួលហ្មង នេះ tractor គាត់60ខ្សែបងប្អូន M 60ខ្សែលយមែនតើណាបងប្អូនណាចាតែបងប្អូនយកទៅប្រើគឺដឹងតែពេញចិត្តហើយយកទៅតេស្តនឹងកូនស្លាស់បងប្អូនចា។